ដើមមានជាតិរដ្ឋាភិបាលកម្ពុជាទើបតែអនុម័តផែនការយុទ្ធសាស្ត្រជាតិស្តីពីសកម្មភាពមីន 2018-2025 ក្នុងគោលបំណងបំផ្លាញមីនសំណល់ជាតិផ្ទុះនិងគ្រាប់បែកចង្កោមឲ្យអស់ដើម្បីឲ្យកម្ពុជាក្លាយជាទឹកដីដែលគ្មានមីននៅត្រឹមឆ្នាំ2025ស្នេហ៍ហ៊ុនសែនប្រមុខរដ្ឋាភិបាលកម្ពុជាបានលើកឡើងយ៉ាងដូចនេះនៅក្នុងសារលិខិតស្តីពីទិវាជាតិយល់ដឹងអំពីមីនលើកទី20ដែលនឹងប្រារព្ធឡើងនៅថ្ងៃទី24កុម្ភៈឆ្នាំ2019ស្នេហ៍ហ៊ុនសែនបញ្ជាក់ថាកម្ពុជានៅមានផ្ទៃដីប្រមាណ1970គីឡូម៉ែត្រការ៉ាទៀតដែលមានមីនសំណល់ជាតិផ្ទុះនិងគ្រាប់បែកហើយត្រូវការថវិកាប្រមាណ406,000,000ដុល្លារឬការបោះសម្អាតឆ្នាំ2018ដល់2025យ៉ាងណាប្រមុខរដ្ឋាភិបាលបានអះអាងថាកិច្ចប្រតិបត្តិការបោះសម្អាតមីនតែមួយផ្នែកមិនអាចផ្ដល់សុវត្ថិភាពទាំងស្រុងជូនប្រជាពលរដ្ឋបាននោះឡើយនាយករដ្ឋមន្ត្រីសង្កត់ធ្ងន់ថាការងារដ៏សំខាន់មួយទៀតនៃវិស័យសកម្មភាពកម្ចាត់មីនគឺការអប់រំឲ្យប្រជាពលរដ្ឋបានយល់ដឹងអំពីគ្រោះថ្នាក់ដោយសារមីនសំណល់ជាតិផ្ទុះនិងគ្រាប់បែកចង្កោមនាយករដ្ឋមន្ត្រីបានសរសេរនៅក្នុងសារលិខិតបែបនេះថាគ្រោះថ្នាក់ដោយសារមីនសំណល់ជាតិផ្ទុះពីសង្គ្រាមនិងគ្រាប់បែកចង្កោមនៅតែបង្កឲ្យប្រជាពលរដ្ឋធ្លាក់ខ្លួនដល់ពីការបាត់បង់ជីវិតមនុស្សសត្វពាហនៈនិងខូចខាតទ្រព្យសម្បត្តិអស់ជាច្រើនផងដែរកម្ពុជាបានប្រើពេល27ឆ្នាំហើយក្នុងការបោះសម្អាតមីននិងកាកសំណល់ជាតិផ្ទុះដែលសល់ពីសង្គ្រាមឆ្នាំ1992ដល់2018កម្ពុជាបានរំដោះមីនបានជិត2000គីឡូម៉ែត្រក្រឡាដោយដីទាំងនោះត្រូវបានប្រគល់ជូនប្រជាពលរដ្ឋសម្រាប់កសាងភូមិឋាននិងធ្វើស្រែចម្ការនិងដីខ្លះទៀតត្រូវបានរដ្ឋាភិបាលកសាងហេដ្ឋារចនាសម្ព័ន្ធសាធារណៈនានាគិតមកដល់ពេលនេះកម្ពុជាបានរកឃើញនិងកំទេចចោលគ្រាប់មីនប្រឆាំងមនុស្សជាង1លានគ្រាប់គ្រាប់មីនប្រឆាំងរថក្រោះជាង 2.4 ម៉ឺនគ្រាប់និងសំណល់ជាតិផ្ទុះជាង 2.7 លានគ្រាប់ចំនួនប្រជាជនដែលរងគ្រោះបានធ្លាក់ចុះពី 2,320 នាក់ក្នុងឆ្នាំ1996នៅត្រឹម58នាក់នៅក្នុងឆ្នាំ2018ព័ត៌មានអន្តរជាតិក្រសួងហិរញ្ញវត្ថុវៀតណាមបានស្នើរដ្ឋាភិបាលធ្វើវិសោធនកម្មលើច្បាប់សម្ដៅលុបចោលពន្ធពិសេសលើគ្រឿងបង្គុំនិងគ្រឿងបន្លាស់របស់រថយន្តដែលផលិតក្នុងស្រុកការស្នើសុំនេះគឺក្នុងគោលបំណងកាត់បន្ថយតម្លៃរថយន្តដែលដំឡើងនៅក្នុងស្រុកនិងប្រជែងជាមួយរថយន្តដែលនាំចូលបញ្ជាក់នៅក្នុងឯកសារដែលបានផ្ញើទៅកាន់នាយករដ្ឋមន្ត្រីវៀតណាមកាលពីពេលថ្មីៗនេះក្រសួងហិរញ្ញវត្ថុបានស្នើឲ្យមានការលុបចោលពន្ធគ្រឿងបន្លាស់រថយន្តផលិតក្នុងស្រុកដើម្បីលុបចោលពន្ធនេះវាចាំបាច់ត្រូវមានការកែច្បាប់ស្តីពីពន្ធពិសេសនេះសិននេះបើតាមការចុះផ្សាយរបស់សារព័ត៌មាន Vietnam News នៅថ្ងៃទី20កុម្ភៈដើម្បីជំរុញឲ្យសហគ្រាសបង្កើនសង្វាក់ផលិតកម្មក្នុងស្រុកកាត់បន្ថយតម្លៃផលិតផលនិងពង្រឹងភាពប្រកួតប្រជែងនៃការផលិតរថយន្តក្នុងស្រុកប្រឆាំងនឹងការនាំចូលនោះក្រសួងបានស្នើលុបចោលការយកពន្ធលើគ្រឿងបន្លាស់រថយន្តដែលផលិតក្នុងស្រុកក្រសួងហិរញ្ញវត្ថុវៀតណាមបានបញ្ជាក់បែបនេះនៅក្នុងសារលិខិតខាងលើបើតាម Vietnam News ក្រសួងហិរញ្ញវត្ថុវៀតណាមបានកត់សម្គាល់ថាការលុបចោលពន្ធប្រាប់ប្រាស់ពិសេសនេះអាចល្មើសទៅនឹងកិច្ចព្រមព្រៀងទូតស្តីពីពាណិជ្ជកម្មនិងពន្ធរបស់អង្គការពាណិជ្ជកម្មពិភពលោក WTO យ៉ាងណាមិញក្រសួងបានបកស្រាយថាប្រទេសមួយចំនួនរួមមានឥណ្ឌូនេស៊ីនិងថៃបានអនុវត្តវិធានការនេះរួចរាល់ហើយដើម្បីកាត់បន្ថយតម្លៃគ្រឿងបន្លាស់ដែលផលិតក្នុងស្រុកឬផ្ដល់ការអនុគ្រោះពន្ធលើរថយន្តដែលដំឡើងក្នុងស្រុកនារយៈពេល3-5ឆ្នាំខាងមុខទោះបីជាយ៉ាងនេះក្តីក្រសួងហិរញ្ញវត្ថុបានឲ្យដឹងទៀតថាខ្លួនកំពុងស្រាវជ្រាវចំពោះរឿងនេះដើម្បីបញ្ជូនការស្នើសុំផ្លូវការមួយទៅកាន់រដ្ឋាភិបាលនិងរដ្ឋសភាសម្រាប់ធ្វើការពិចារណាក្រុមហ៊ុនផលិតរថយន្តមួយចំនួនដែលតាំងទីក្នុងប្រទេសមាន Trongsai Toyota Honda និង Mitsubishi សុទ្ធតែជាប់ពន្ធប្រើប្រាស់ពិសេសរថយន្តដែលមានកៅអីចំនួន9ឬតិចជាងនេះនឹងត្រូវដំឡើងក្នុងស្រុក
ត្រូវបងពុនក្នុងចន្លោះពី35ទៅ150%សូមបញ្ជាក់ថាការប្រកួតប្រជែងរវាងក្រុមហ៊ុនផលិតរថយន្តក្នុងស្រុកវៀតណាមនឹងនាំចូលកាន់តែមានភាពកក់ក្ដៅគគុកក្រោយពីពុនលើការនាំចូលរថយន្តពីបណ្ដាប្រទេសក្នុងតំបន់អាស៊ានត្រូវបានទម្លាក់ពី30%មកត្រឹម0%កាលពីដើមឆ្នាំ2018កន្លងទៅ។